អូយមកឃើញសក់ទាំងຫມົດអូយមួយណាទៅអ្នកមួយកណ្ដាលឃើញស្រោទាំងຫມົດមកអើយភ្លក់ពីររសជាតិហ្នឹងអានេះខ្ញុំភ្លក់ក្តាប់មុនតោះចោលវាហ្នឹងភ្លក់អណាមុនប្រហុកមុនអឺទីຫມົດអើយអូយបោកឆៅបោកធាមកណ្ដកោកោនឹងកោកោលីបមកសិនណាអឺអឺបាក់ស្ដាយចឹងអូយពីណាគេមិនសក់ទាំងຫມົດបានចឹងអីនោះអូអីអើយប៉អឺអាយ៉ងតូចៗបាទវាសូវទូអត់ឆ្ងាញ់អាយ៉ូអាមិនតបក្កែអឺអូអានេះដៅចុះណាបាទតូននេះមួយមួយម៉ាត់ល្មមនេះនេះអានេះទឹកផ្អល់ទឹកថៃម្ដងអានេះវាយ៉ាងធំដល់ពេលយ៉ាងជួមានអ្នកចង់មកប្រកួតហើយបាទមានប្រកួតជាមួយបងឯងចង់មានអ្នកចង់មកប្រកួតកត់ឃើញមែនយ៉ាងតើវិញអូដាស្ដាយគេទឹកខ្លួនឯងដែរអូយអាហារក៏ឆ្ងាញ់ក៏ឆ្ងាញ់អាណាធំធំយ៉ាងនេះនេះបែបផ្លែម៉ូតូមកណាជាតិអើជាតិស្វាយនឹងលួចគេណា
យើងមិនចាស់ក៏មាននៅក្នុងហ្នឹងដែរមិនចាស់ដល់តែឃើញស្វាយហ្នឹងហើយប្រាប់មិនចាស់រួចហើយមិនចាស់ស្វាយហ្នឹងតែឃើញហើយនេះអូមើលទៅប៉ះប៉ះអើយតើឯងតែហើយស្វាយមិនចកោមហ្នឹងអរគុណដល់ម្ចាស់ឧបត្ថម្ភផងបងគង់ហើយនឹងសីម៉ៅអរគុណច្រើនញ៉ាំបាហាវបី4ថ្ងៃទេតែមានពេលហូបហ្នឹងយំបាទរត់អស់មួយមែនណាសំឡងទៅខាងនោះឃើញញ៉ាំផ្លែស្កើគេនោះចូលចិត្តនេះផ្លែស្កើហើយមាន7ហ្នឹងគីឡូចត់ចត់អីហ្នឹងទៅក្តាប់7ហ៎ក្តាប់7ក៏មានហើយទៅខាងនោះមានផ្កាផ្កាកសាំងជប់ទីសិនសុំធីសុំធីទីសិនហើយពេកទេហ៎ខ្លួនហ្នឹងដាក់ភ្នែកឲ្យរួចមកខាងនំអស់ទៅ5 6ហ៎វ៉ាវនេះសុំមិនមិនចកំនៅសារតែប៉ុណ្្នឹងហ៎ហេតុមកអស់សុំណាស់ណាស់អូអានេះសេកទៅមកខាងធំមកខាងហ្នឹងគេហៅសេកតោកស្វាយតោកសុំទីទីសិនសាហាវគ្នាដល់គ្នាអើយនេះខំទៅខ្ទៀតជាប់ហើយមិនស្ទើមទេហ្នឹងថោកដល់អស់ហ្នឹងប៉ុណ្ណឹងម្ទេសប៉ុណ្ណឹងសិនមានអីហិលនេះខ្ញុំឃើញចឹងចេះអីអូយសាហាណាស់ឃ្លានហ្មងនេះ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 អស់ស្វាយហើយហាមទីមកស្លឹកអឺឥឡូវមកម៉ាត់ណាណាម៉ាអូមើលឡងភ្នែកតូចមកខាងហ្នឹងនេះអូយរត់ទៅតាក់សិនមកកាត់ណែណែបានហើយបាយបាយហ៎ជិះបាយទៅឥឡូវឲ្យទៅហមជូកនេះម៉ែអឺបាយខំអូយបាយទៀតតែផ្លុំ
ថៃស្គាល់អូនអ្នកនថៃថៃថៃអីរបៀបរបៀបក្នុងខាវអើតែរបៀបមកវាមូលមូលតែរបៀបនេះតែរបៀបក្នុងខាវថាតែអីយ៉ាងនេះប្រមាណហ្នឹងតែរបៀបប្រហែលណាថាតែប្រមាណតែមួយអាតាមតែតិចមកអឺ